بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه ومن والاه. أما بعد، أمو إسلام تتكر ربان، السلام عليكم ورحمة الله وبركاته. نخنون برين وحيين تخانيه إن شاء الله لن سوم لئيوك حديث صباح نبيين صلى الله عليه وسلم مجمنون تيت نمي بجأ من تايم تلو مسألة បញ្ហាដែលយើងបានរៀនពីថ្ងៃមុននៅក្នុងមេរៀនទី 26 ដែលបានលើកឡើងអំពីការព្រមានរបស់នៅយើង ṣallallahu alaihi wasallam ទៅចំពោះអ្នកដែលទៅរកគ្រូទាយណាឬក៏អ្នកដែលធ្វើគ្រូទាយដែលអះអាងថាខ្លួនគេដឹងអំពីរឿងអាកំបាំងឬក៏អ្វីដែលកើតឡើងនៅថ្ងៃអនាគតដូច្នេះយើងជាអ្នកអ៊ីស្លាមគឺមិនត្រូវបានអនុញ្ញាត ឲ្យយើងទៅសួរមិនថានៅក្នុងការដេញដោលឬក៏ចង់សាកល្បងឬក៏ចង់ឬក៏ជឿក៏ដោយគឺត្រូវបានហារ៉ាមក៏បានសាសនាអ៊ីស្លាមហាមឃាត់និងដាក់ហារ៉ាមទៅចំពោះយើងជាអ្នកអ៊ីស្លាមមិនឲ្យយើងទៅក្បែរមិនឲ្យទៅសួរអាចហាត់អញ្ចឹងនេះគឺជាមេរៀនដែលយើងបានសិក្សាកាលពីថ្ងៃមុនអញ្ចឹងនេះគឺជាអ្នកម៉ាត់ ដល់ធំធេងរបស់អ្នកអ៊ីស្លាមដែលយើងត្រូវជួគួរនឹងអរគុណចំពោះអល់ឡោះស៊ុបហានាហូវតាឡាដែលការពារអាកលបញ្ញាញាណរបស់យើងមិនឲ្យយើងទៅជឿរឿងរ៉ាវដូចនោះឡើយណាអញ្ចឹងមានន័យថាសាសនាអ៊ីស្លាមត្រូវបានអ្វីដែលនាប៊ីសល្លោះអាលីសាឡាំបានមកគឺដើម្បីរក្សាអាកលបញ្ញាញាណរបស់យើងអំពីជំនឿដែលមិនត្រឹមត្រូវទាំងអស់នោះយ៉ាអល់ហាំឌូលីឡាយ៉ា នេះគឺជាអាកីដាគូជំនឿដ៏ត្រឹមត្រូវរបស់អ្នកអ៊ីស្លាមអញ្ចឹងនៅក្នុងមេរៀនរបស់យើងថ្ងៃនេះដែរគឺមានហាឌីសមួយចំនួនទៀតបញ្ជាក់បន្ថែមទៅលើអត្ថន័យដែលយើងបានលើកយកពីការពិថ្ងៃមុនអញ្ចឹងហាឌីសនៅក្នុងនេះគឺឈីរ៉ាហ៊ីមហុលឡោះបានលើកយកហាឌីសរបស់មារហ្វូអានអានីនាប៊ីសល្លោះអាលីវ៉ាសាឡាំអំពីអានអ៊ីមរ៉ានបិនហ៊ូសេនមារហ្វូអាន ដែលគាត់បញ្ជាក់ថាឡៃសាមិនណាមិនតតយរ៉ាអូតតយរ៉ាលហូអូតកាហណាអូតគូហ៊ីណាលហូអូសហរ៉ាអូសូហិរ៉ាលហូវ៉ាមិនអតាកាហ៊ីណាហ្វសបដកហូប៊ីម៉ាយាកូលហ្វកតកាហ្វរ៉ាប៊ីម៉ាអុនហ្សីឡាអាឡាមូហាម៉ាត់ ṣallallahu alaihi wasallam រវ៉ាហូអលបាសារ ពីអ៊ីស្នាឌិន ជៃយីដ អញ្ចឹងនៅក្នុងហាឌីសនេះគឺមានន័យថានៅពេលដែលណាប៊ីនិយាយថាឡៃសាមិនណាយ៉ានីពុំមានអំពីយើងទេណាមានន័យថាពុំមានស្ថិតនៅក្នុងមាគារឺក៏សុន្នះរបស់យើងឡើយណាមានន័យថាមិនអ្នកណាហើយដែល មិនតតយរយើងដឹងហើយអ្នកដែលតតយរយើងបានរៀបពីមុនមកគឺមានន័យថាអ្នកដែលជំនឿប្រទ្នោលទៅលើបាក់សីសัตว์ដែលហើរទៅខាងឆ្វេងឬក៏ទៅខាងស្ដាំឬក៏ឃើញសត្វបាក់សីអ្វីហើរកាត់ពីមុខគាត់ឬក៏ហើរចូលផ្ទះគាត់ឬក៏លឺសំឡេងសត្វអីអ្វីមួយយប់ហ្នឹងគឺគាត់ជំនឿ ទៅលើបញ្ហាទាំងអស់ហ្នឹងអញ្ចឹងនាប៊ីថានៅណាហើយមានជំនឿទាំងអស់នេះឡៃសាមិនណាមានន័យថាអ្នកនោះមិនមែនអ្នកដែលស្ថិតនៅក្នុងមាគារបស់យើងឡើយអញ្ចឹងនាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំនៅពេលដែលបាននិយាយថាឡៃសាមិនណាមានន័យថាមិនពុំមានជាអ្នកដែលស្ថិតនៅលើមាគាររបស់យើងគឺមានន័យថានោះគឺជាអ្នកដែលធ្លាក់ទៅក្នុងប្រការដែលទុសាបាបកម្មធំ អញ្ចឹងມັນតតយរអ្នកដែលមានប្រធ្នោដូចនោះឬក៏អ្នកទូសូគេឬក៏ទៅប្រើគេឲ្យទៅដេញសัตว์ដើម្បីថាចង់ដឹងថាបាក់សៃនោះហើរទៅខាងឆ្វេងឬក៏ទៅខាងស្ដាំក៏ធ្លាក់ក្នុងហាឌីសដែលនប៊ីប្រមានីដែរមានតែគាត់ធ្វើឲ្យខ្លួនឯងឬក៏គេទូតយរឬក៏ប្រើឲ្យគេទៅធ្វើឲ្យណាអូតកាហណារឺក៏អ្នកដែល បានធ្វើនៅប្រការ
khơi chỉ cứ tiếc rứ có từ su cứ tiếc rứ có ao kia từ su ao rứ có thì anh ấy cứ thật nó không anh thân đây đàn Nabi sallallahu alaihi wasallam promien ở đây ao sahara ao suhira lahu nè đàn bạn phơi ông praka sihir praka monokum rứ có từ su rứ có từ sukru sihir ke dalam istat no khong hadis da nabi sallallahu alaihi wasallam ban promien do chana hai no khong atnai hadis chong kra ni nabi ban becak ta man ata kahinan fa saddaqahu bima yaqul faqad kafara bima unzila ala muhammad ke wa jing ban da hai tha nabi ban becak no hadis ni tha bokol na hai dal tau su kru tie dan bai chang dang ampi away bậc ca đại cộng bang ở đây để làm cả lang ngày anh đặt cốt cứ phật sát đức của hùng bị mai yêu cầu hay bạn chưa nữa ở đây đang khi bạn dễ phật quan đại ca pharo bị mà un zila là muhammad chẳng nó không hạt tính bạn bị chết ha nên lúc bất chế bạn phải chăng bất chế bạn kafir từ năng ở đây đại khi bạn bị cho tôi ở Nabi Muhammad sallallahu alaihi wasallam nhưng ở đây khi bạn mình cho ở đây Allah subhanahu wa taala bạn mình cho từ lời Nabi Muhammad khi cùng với Quran hay năng Sunnah của Nabi sallallahu alaihi wasallam nhưng những bạn sẽ xa bị một hỏi thá cùng với Quran năng Sunnah của Nabi bạn mình chạy thá bộ tiếng luôn mình đăng nơi Parka đại cả mang lời khi mình tại Allah subhanahu wa taala nhưng nó biết được những chữ nào ở đây guru từ con luôn gì a đặc luôn cái đăng nơi Parka của bạn mình đây thay dương phải chăng mình có biết Quran dạ tôi đang có biết Quran dạ chẳng dương guru thân ạ thông thông dạ chẳng đi kia ở đây đại sư rahimahullah bạn lực lang hadis này đang bay bên chạy bàn tham từ lời masalah tổng hành cứ biết thật nó không cao promien được thông thông của Nabi Yung sallallahu alaihi wasallam chẳng tiện tông tôi đang masalah thì đại cứ như đang hái bơ sân chia nẹt đài tàu su nó không cụ non trong xạ trong đăng thà ta còn để dây bật đội còn để dây đài tê là phủ cai men đài tê anh nắng haram hai nẹt lúc tàu lost tàu làm mình tàu tù yok sum ba hiang là bọc cọt để giải biết sai giật thái để giúp bạn đằng mỏng nâng ca cột thạ là bọc cọt đi ai bơ sân chia quật chứ bệnh hà tỷ bí bớt sân chứ quạt chứ bớt bớt quạt thà cả hết nu cứ chỉ nhẹ đài đăng nơi rừng ai có băng bớt chỉ nhẹ đài phụ cai được quạt đăng nơi ở vây được cả lao nơi thay anh đang cột che mũi cứ nhẹ nu phệ cho nó gọi là mã ban cắt há cứ cái đầu cắt cà phê nè che nhà vị islam anh ấy cứ bậc cao để cột nặng một phọt đó đời dùng từ lời hadith Nabi sallallahu alaihi wasallam prap ha faqad kafara bima unzila ala muhammad ho nhưng mình đi tha hadith này ban bệnh chạy tha cứ quát bán prachang kafir hay mình đi tha quát bán chùm toa nếu có prachang nữa ở vậy đã khi bạn mình cho từ lời Nabi Muhammad sallallahu alaihi wasallam chứ đã đại prachang nâng cầu viện Quran chùm toa nâng hadith Rabbah Nabi yang sallallahu alaihi wasallam ke kafir ya. Njang ni awai dai ulama ban leuk yo dambei bantham no leu panha ni ke tek tong to nang masalah dai jeung ba rian pi thai mun. Hai jeung meul ulama rahimahullah kuat ban niyom nei ri ko bok prae makna al kahin no khong bahasa arab ya yani al kahin huwa huwa alladhi yukhbir an al mughayyibat fil mustaqbal. Nhưng ở Al-Kahin, nó không phải xa Ả-Rab, nhưng khi mình đầy thá, nét đài nì dây prap ẩm pí rương đài cát lang nấu thay ảnh ạ cột, ảnh năng kia hào Al-Kahin. Rí ả Al-Araf, nó không phải xa Ả-Rab, được có nông hành tích nà bí, bản thá Ar-Raf, có là Al-Baygawi, Al-Baygawi có thá Al-Araf, الذي يدعي معرفة الأمور بمقدمات يستدل بها على المسروق ومكان الضالة ونحو ذلك. رئي العراف كأجمعها نقد أهان تكلون دن أو مدة ربوه دبعت. ركوا
របស់ ដែល ត្រូវ បាន គេ លួច ឬ របស់ ដែល បាត់ ណា បាត់ គោ បាត់ ក្របី បាត់ វត្ថុ បាត់ របស់ ហើយ គេ ទៅ សួរ គាត់ អំពី រឿង អស់ ហ្នឹង អញ្ចឹង អានេះ គេ ហៅ ថា អារ៉ាហ្វ ណា អញ្ចឹង កន្លែង នេះ លឹង ចង់ ថា ការ បែងចែក របស់ អ៊ូលាម៉ ទៅ លើ អត្ថន័យ ដែល នាប៊ី សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម ថា កាហិន ហើយ នឹង អារ៉ាហ្វ អញ្ចឹង អល កាហិន អ៊ូលាម៉ មួយ ចំនួន បាន ប្រាប់ ថា កាហិន មាន ន័យ ថា យើង ហៅ ថា គ្រូ ទាយ ណា ប៉ុន្តែ កាហិន នៅ ក្នុង ភាសា អារ៉ាប់ មាន ន័យ ថា អ្នក ដែល អះអាង ថា ខ្លួន គេ ដឹង អ្វី ដែល នឹង កើត ឡើង នៅ ថ្ងៃ ខាង មុខ តាម រយៈ មើល កាយោ ដៃ មើល ផ្កាយ ឬ គូស បន្ទាត់ ឬ ក៏ វិធី សាស្ត្រ ផ្សេង ផ្សេង ដែល គ្រូ ទាយ សំអាង ទៅ លើ ហ្នឹង អញ្ចឹង នេះ គេ ហៅ ថា ហើយ ហើយ គេ បក ស្រាយ ថា វា នឹង កើត ឡើង ចេះ មួយ ចេះ មួយ ឬ ក៏ មើល មុខ មើល អញ្ចើ មើល ដៃ ទាំង អស់ នេះ គេ ចូល ទៅ ក្នុង ពាក្យ ថា អល-កាហិន អញ្ចឹង គ្រោះថ្នាក់ របស់ វា ដូច យើង បាន រៀន ពី មុន មក រីឯ អល-អារ៉ាហ្វ ភាសា អារ៉ាប់ គេ មាន ន័យ ថា អ្នក ដែល គ្រូ ដែល គេ ទៅ សួរ អំពី របស់ ដែល បាត់ ណា មាន ថា បាត់ គោ បាត់ ក្របី បាត់ ទ្រព្យ សម្បត្តិ បាត់ អី អញ្ចឹង មនុស្ស ទៅ សួរ នាំ ណា ដែល ដែល គាត់ អះអាង ថា គាត់ ដឹង របស់ នោះ ត្រូវ បាន គេ យក លាក់ នៅ គេ ណា ឬ គោ នោះ លាក់ នៅ គេ ណា ញ៉ា អញ្ចឹង ទាំង អស់ នេះ វា ចូល ក្នុង ហាឌីស ដែល នាប៊ី សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម បាន ប្រមាន យ៉ាង ធ្ងន់ ធ្ងរ ដូច នោះ ដែរ ញ៉ា អញ្ចឹង អល-អារ៉ាហ្វ នេះ ដោយ សារ ពួក គេ វា ពាក់ ព័ន្ធ ទៅ នឹង អាម៉ាល់ ទង្វើ របស់ អីប្លីស ឆៃតាន អញ្ចឹង ពួក គេ អះអាង ថា ខ្លួន គេ ដឹង តាម រយៈ រំពឹង ទៅ ចំពោះ ឆៃតាន ឬ ក៏ តាអត់ ទៅ ចំពោះ អីប្លីស ឆៃតាន ហើយ ឆៃតាន វា មាន លទ្ធភាព មួយ ដែល គេ អាច ថា មនុស្ស អត់ដឹង គេ អាច ដឹង ណា នៅ បញ្ហា ខ្លះ ឬ ក៏ រឿង រ៉ាវ ខ្លះ ដូច ជា យើង ដឹង ហើយ នៅ ក្នុង បែប នេះ គឺ មាន ន័យ ថា ឧទាហរណ៍ គោ បាត់ ទៅ សួរ គ្រូ ដែល សហការ ជាមួយ អ៊ីបលីស ឆៃតាន ធ្វើ នៅ ប្រការ ឆារិក និង កូហ្វៀត ជាមួយ អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា ហ្នឹង ពេល នេះ គឺ តាអត់ គ្នា ទៅ វិញ ទៅ មក អញ្ចឹង ឆៃតាន អាច ជា ផ្ដល់ ផល ប្រយោជន៍ ទៅ ចំពោះ គ្រូ នឹង ដើម្បី ប្រាប់ នៅ រឿង អកម្បាំង ខ្លះ មួយ ចំនួន ដែល គេ មាន លទ្ធភាព ហ្នឹង ណា អញ្ចឹង នេះ គឺ ជា ប្រការ ដែល រ៉ាស៊ូលុល្លោះ ហិសឡាម សាឡាម បាន ប្រមាន នៅ ក្នុង ហាឌីស យ៉ាង ធ្ងន់ ធ្ងរ ដែល យើង បាន ដឹង បាន រៀន ពី មេរៀន របស់ យើង កាល ពី ថ្ងៃ មុន យ៉ា អញ្ចឹង នៅ ក្នុង ហាឌីស ដែល សេសសល់ ទាំង ប្រមាណ ទី នេះ គឺ ប្រហាក់ ប្រហែល គ្នា ទៅ នឹង អត្ថន័យ ហាឌីស ដែល រ៉ាស៊ូលុល្លោះ ហិសឡាម សាឡាម បាន លើក ឡើង ពី មុន មក យ៉ា ដូច្នេះ នឹង សូម បញ្ចប់ តែ ប៉ុណ្្នេះ សិន យើង ទាំង អស់ គ្នា សង្ឃឹម ថា នឹង បាន ជួប គ្នា នៅ មេរៀន ថ្មី ទៀត អ៊ីនសាអល់ឡោះ هذا وبالتوفيق والهداية والسلام عليكم ورحمة الله وبركاته سبحانك اللهم وبحمدك